ព្រោះតែប្រយោជន៍តខ្លួនចង់អ្នកណារលីក៏រលីទៅម្ចាស់ដីក្រុងដាក់ពាក្យមិនដឹងទៅអាញាធរនិងសមត្ថកិច្ចព្រោះតែប្រយោជន៍តខ្លួនដើម្បីតែលុយធ្វើឲ្យមនុស្សមួយចំនួនបាត់បង់នៅគុណធម៌អ្វីក៏ហ៊ានធ្វើជាក់ស្ដែងដីឯកជនមួយកន្លែងស្ថិតនៅក្នុងភូមិបាក់ថ្មិញឃុំរលាំងចោស្រុកសំរងតងខេត្តកំពង់ស្ពឺត្រូវបានក្រុមថកែរថយន្តលួចដឹកអាចដីយកទៅលក់បើកបរកាត់ដីឯកជននោះធ្វើឲ្យរងការខូចខាតនិងរំលោភសិទ្ធិអចលនវត្ថុរបស់អ្នកដទៃម្ចាស់ដីក្រុងដាក់ពាក្យមិនដឹងទៅអាជ្ញាធរនិងសមត្ថកិច្ចបើតាមការឲ្យដឹងពីលោកពូចមេងខៀងអាយុ44ឆ្នាំជាម្ចាស់ដីបាននិយាយឲ្យក្រុមអ្នកសារព័ត៌មានដឹងថាក្រុមរថយន្តដឹកអាចដីដែលតែងតែលួចដឹកជញ្ជូនកាត់លើដីឯកជនរបស់លោកនោះលួចដឹករហូតធ្វើឲ្យដីរបស់លោកស្ទើរក្លាយទៅជាផ្លូវសាធារណៈទៅហើយថៅកែអាចដីគិតតែប្រយោជន៍ផ្ទាល់ខ្លួនចង់អ្នកណារលាយក៏រលាយទៅលោកពូចមេងខៀងបានបន្តថាកាលពីមុនផ្លូវសាធារណៈមានសម្រាប់ប្រជាជនធ្វើដំណើរគឺនៅជាប់ដីប្លង់រឹងរបស់លោកខាងត្បូងប៉ុន្តែដោយគេជីកកាយយកអាចដីធ្វើផ្លូវឲ្យក្លាយទៅជារណ្ដៅដីមានជំរៅជ្រៅទើបធ្វើឲ្យបាក់ផ្លូវនោះចូលទៅក្នុងរណ្ដៅដីធ្វើដំណើរលែងកើតទៀតហើយប៉ុន្តែអ្នកធ្វើដំណើរនិងក្រុមរថយន្តដឹកដីតែងតែលួចបើកបរឆ្លងកាត់ដីរបស់លោកបើទោះបីជាលោកធ្វើការហាមឃាត់តាមរយៈលោកមេភូមិមេឃុំជាច្រើនលើកច្រើនដងមកហើយក៏ដោយប៉ុន្តែថកែគ្រឿងចាក់កាយដីយកអាចដីលក់នោះនៅតែក៏ខ្លួនលួចបើកបរឆ្លងកាត់ដីរបស់លោកដដែលហើយថ្មីថ្មីនេះលោកបានទៅបបមង្គលថ្មដើម្បីបិទធ្វើជារបងកុំឲ្យមានការបើកបរឆ្លងកាត់ដីរបស់លោកទៀតហើយជាចុងក្រោយលោកពូចមេងខៀងបន្ថែមថាលោកនឹងដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធប្រសិនបើលោកស្រាវជ្រាវរកឃើញថាក្រុមហ៊ុនឬថកែគ្រឿងចក្រណាបើកបររថយន្តដឹកដីបំផ្លាញផ្លូវដីធ្លីឯកជនរបស់លោកនោះដើម្បីឲ្យសមត្ថកិច្ចដាក់ទោសទៅតាមផ្លូវច្បាប់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគង់ប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ